យើងនឹងបន្តធ្វើការជំរុញមកព័ត៌មានចាតាមទៀតចាចាអឺយុវជនម្នាក់ចេញផុកស៊ីស្រវឹងត្រូវវត្តភ័ក្រនឹងយកបន្ទុកចោលដែលនឹងចិញ្ចាំផ្លូវបង្កឲ្យមានការភ្ញាក់ផ្អើលយុវជនម្នាក់ដែលស្រវឹងអួតនឹងដែលនឹងចិញ្ចាំផ្លូវដោយសារតែមិត្តភ័ក្ររបស់គេជិះម៉ូតូដឹកយកមកគុំលាក់ចោលបណ្ដាលឲ្យមានការភ្ញាក់ផ្អើលដោយអ្នកធ្វើដំណើរចាដល់អ្នកធ្វើដំណើរចោលរងមើលស្មានតែមានករណីអ្វីកើតឡើងហើយការញាក់ផ្អើលនេះបានកើតឡើងកាលពីវេលាម៉ោង 11:30 នាទីចាន30នាទីយប់ស្ថិតនៅចំណុចក្បាលសាកលវិទ្យាល័យជាតិគ្រប់គ្រងតាមបណ្ដោយផ្លូវព្រះមេនីវងក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញបើតាមការដឹងពីបុរសម្នាក់ដែលជាអ្នករត់ម៉ូតូឌុបនៅកន្លែងកើតហេតុខាងលើបានដឹងថាគាត់បានឃើញយុវជន2នាក់ជិះម៉ូតូមួយគ្រឿងមកហុកដាត្រេងធុងសេរីចាត្រីងសំ215ពណ៌ខ្មៅអឺមិនចាំស្លាកលេខបានធ្វើដំណើរតាមបណ្ដោយផ្លូវព្រះមនីវងដោយបានជិះរេពេញផ្លូវស្រាប់តែមកដល់ចំណុចកាត់ហែកចាចំណុចកាត់ហែកខាងលើក៏ឃើញយុវជន2នាក់នោះឈប់ម៉ូតូហើយអ្នកបើកម៉ូតូក៏បានអូសអ្នកអង្គុយពីក្រោយទម្លាក់ចុះនៅចិញ្ចាំផ្លូវប្រហែលជាមួយសន្ទុះក៏មានប្រជាពលរដ្ឋបានឈប់មើលនិងធ្វើការសាកសួរទៅលើយុវជនទាំងពីរនាក់នោះថាមានរឿងអ្វីកើតឡើងហើយយុវជនម្នាក់ដែលអាចនិយាយកើតនោះក៏បានប្រាប់មកវិញថាគេមិនមានអ្វីកើតឡើងនោះទេគ្រាន់តែស្រវឹងស្រាខ្លាំងពេកខណៈនោះយុវជនម្នាក់ដែលអាចនិយាយកើតនោះចាក់កម្លាំងជិះម៉ូតូចេញទៅបាត់តែម្ដងតែបានសំមិទ្ធភាពគេម្នាក់ដេកនៅក្បែរចិញ្ចាំផ្លូវនឹងខួតដេកចាធ្វើមិនដឹងធ្វើឲ្យសមត្ថកិច្ចចុះអន្តរាគមន៍និងជាក្បាលដោយសារតែយុវជននោះផងដែរបន្ទាប់ពីកាត់ហេតុសមត្ថកិច្ចក៏ទំនាក់ទំនងទៅរកជនគ្រោះ